បាទសូមស្វាគមន៍មកកាន់វគ្គទី11នៃការសិក្សាអំពី Unity Basic ហើយវគ្គទី11នេះផងដែរខ្ញុំនឹងលើកយកនៅ Unity Tour បាទក៏ដូចជា Unity Design Tour បាទយកមកបង្រៀនបងប្អូនអ្នកគ្នាអញ្ចឹងនៅក្នុង Unity Design Tour នេះយើងមាន5 Tour ដើម្បី Design ហើយក៏វាមិនខុសគ្នាប្រហែលដែរវារៀងស្តៀងគ្នាយល់ទៅបាទសិនជាបងប្អូនមើលតាមម៉ៅខ្ញុំឥឡូវមើលមកកាន់ខាងលើនេះបងប្អូននឹងឃើញ design tour បាទ1 2 3 4 5 node 15បាទនេះ1 node 15អញ្ចឹងបើសិនយើងចុចលើ tour ដំបូងខ្ញុំអាច move នៅ scene around ដូចខ្ញុំប្រាប់តាំងពីវគ្គមុនយើង move scene ហើយបើសិនជាយើងចុចទៅលើ tour ទី2ហើយយើងចុចទៅលើ game object បងប្អូននឹងឃើញមាននៅពណ៌បៃតងហើយនឹងពណ៌ក្រហមនេះបាទហើយពណ៌ក្រហមនេះផងដែរគឺ represent អំពី horizontalមានន័យថាពីឆ្វេងទៅស្ដាំស្ដាំពីឆ្វេងយើងអាចចុចម៉ៅឆ្វេងអញ្ចឹងយើងអាចទាញ game object យើងឆ្វេងស្ដាំបានអញ្ចឹងហើយបើសិនជាយើងចុចលើពណ៌បៃតងយើងអាចបាទ move នៅ game object របស់យើង vertical មានន័យថាពីលើស្ដាំឆ្វេងបាទសំទោសពីលើទៅខាងក្រោមពីក្រោមខាងលើអញ្ចឹងបាទហើយ tool ទី3គឺមានន័យថា rotation បាទយើងអាច rotation នៅ game object របស់យើងដោយសារតែgame object របស់យើងយើងបង្កើតនៅក្នុង 2D ដូច្នេះហើយទោះបីយ៉ាងណាក៏វាមិនប្រកាសថាអាចចេញទៅជា 3D បានដែរតោះនេះដោយសារតែយើងបង្កើតជា 2D ខ្ញុំនឹងចុច control ខ្ញុំនឹងធ្វើការ delete នៅ game object ដែលនៅក្នុង hierarchy នេះចោលពីព្រោះខ្ញុំចង់ខ្ញុំនឹងបង្កើតនៅ game object ថ្មីមួយទៀតហើយ tool ទី4នេះគឺមានន័យថា scale tool scale tool នេះគឺ represent អំពី scale only vertical ឬក៏ horizontal មានន័យថាបើសិនជាខ្ញុំ scale វាលើវាថាបាទខ្ញុំអាច scale វាលើវាថាទំហំយើងអាចចុចលើពណ៌ក្រហមហ្នឹងមកសញ្ញាពណ៌ក្រហមយើងអាច scale វាឃើញពីឆ្វេងមកស្ដាំអីបានឃើញទេបាទហើយបើសិនជាខ្ញុំចុចលើពណ៌បៃតងយើងអាច scale វាលើទៅក្រោមស្ក្រមទៅលើបានតែលើបងប្អូនអស់គ្នាតោះនេះបាទយើងចូលទៅកាន់ game ឃើញទេច្បាស់ហើយបាទហើយ tool ទី4គឺ represent អំពី scale ដូចគ្នាក៏ប៉ុន្តែ scale នេះគឺជាលក្ខណៈថាវាថា scale ទាំងអស់បើសិនយើងខ្ញុំទាញឡើងមកលើជាគេ scale ហើយ scale ទាំងអស់ scale ទាំង vertical scale ទាំង horizontal មានន័យទាំង4ទិសតែម្ដងនិយាយទៅបាទហើយ tool ទី5នេះមានន័យថាយើងអាច rotate បាទនៅ game object របស់យើងដែលប្រើ vertical axis ហើយនឹង horizontal axis យើងអាច scale វាទំហំវាបានហើយ tool ទី5នេះផងដែរគឺយើងអាច rotation វាយើងអាច scale វាយើងអាច move វាដោយប្រើនៅបាទដោយប្រើនៅ move tool rotation tool បូកជាមួយនឹង scale tool បាទអញ្ចឹង tool ទី5នេះគឺមានអត្ថប្រយោជន៍មែនតើតាមតែបង្កើតឡើងទេនៅឆ្នាំ2018នេះនិយាយទៅបូកបាទបូកទាំងទី2ទី3ទី4ចូលគ្នានិយាយទៅយើងអាច scale horizontal scale vertical យើងអាច rotate នៅ game object របស់យើងយើងអាច move នៅ game object របស់យើងបានតោះនេះបាទបាទយើងធ្វើຫມិច្ចក៏បាននិយាយទៅសេតលើបងប្អូនអស់គ្នា